មីសុយខននៅសេតទី2នេះបើចូលថ្នាក់ចូលថ្នាក់ហុងលីប្រូបាទបើសេរីបានមានតែចម្លែកទេបងប្អូនហើយបាទធ្ងន់ម្លឹងម្លឹងបាទធ្ងន់ម្លឹងម្លឹងបាទបើចូលថ្នាក់នឹងចេះដោយសឿនហេងដល់ក៏លើទៅបាទបើចូលថ្នាក់ ងួយសេវាបើចូលថ្នាក់ហុងលីប្រូអូយបាត់ដំបងហ្នឹង ទៅ ចឹងហូបពូនឹងសិនណា ហូបហូបសិនហេង បាទបងប្អូនបាទជំនួបសេតទី2បាទសឿនហេងមិនអស់ចិត្តទេបាទសូមធ្វើការសងសឹកតែម្ដងបាទឥឡូវនេះដល់ប៉ុងហើយប៉ុន្តែសុយខនគាត់លេងហ៎សុយខន សំដែងណែបោះបច្ចេកទេសល្អបាទទៅសេតទី2នេះកបេចូលចិត្ត10អឹមហើយបាទកបេបាទសបាយសបាយក្នុងវិធីបុណ្យអុំទូកបាទអញ្ចឹងណាបាទលេសេវាវាយចេញពីសុយខនបន្ទុក6ទល់នឹង3ណែចូលថ្នាក់លីបរ៉ូដោយសឿនហេងបាទបាទខ្សែត្រង់បាទខ្សែត្រង់បាទឥឡូវទៅហើយ ចេញក្រៅហើយចេញក្រៅហើយរីករាយទស្សនាការប្រកួតជាបន្តស៊ីបារហើយបាទស៊ីបារហើយបាទស៊ីបារហើយបាទបន្ទុកបាទ4បាទ4ទល់នឹង6បាទ4ទល់នឹង6បាទនៅក្នុងសេតទី2នេះមិនដឹងជាយ៉ាងណាយ៉ាងណីទេបាទកបេច្រើនណាស់ណាបាទ ឯងរត់ឯងខំដែរមកបាទគូមេឃយ៉ាង ចូលថ្នាក់នេះអូជួយជួយជួយបានបើចេញក្រៅបើចេញក្រៅបើលេសេវាໄວពីសុយខនបើចូលថ្នាក់នេះយកបានពីហុងដោយចេញក្រៅបាទចេញក្រៅចេញក្រៅបាទបាទចេញក្រៅបាទ បាទចេញក្រៅឥឡូវសេវាវិសឿនហេងបាទចូលថ្នាក់ដោយសុយខនអឺបាទឥឡូវសេវាបើចូលថ្នាក់ធ្ងន់ណាស់បាទមកគ្រាប់នេះបាទពីសឿនហេងមកធ្ងន់ទស្សនាជាបន្តបាទចូលថ្នាក់សឿនហេង ជាប់បាងណែនបាទជាប់បាងណែនបាទពិន្ទុ7 7បាទទល់នឹង4បាទលើសេវាបើចូលថ្នាក់ហុងលីប្រូអូយបាទធ្ងន់ណាស់បាទធ្ងន់ណាស់បាទលើសេវាបីពីសឿនហេសុយថនចំខ្សែបាទចំខ្សែ5ទល់នឹង7បើចូលថ្នាក់នេះជាប់បាងណែនបើជាប់បាងណែនបើជាប់បាងណែនឥឡូវសេវាវៃមីសុយខននៅសេតទី2នេះបើចូលថ្នាក់ចូលថ្នាក់ហុងលីប្រូបាទបើសេរីបានមានតែចម្លែកទេបងប្អូនហើយបាទធ្ងន់ម្លឹងម្លឹងបាទធ្ងន់ម្លឹងម្លឹងបាទឥឡូវរីករាយទស្សនាការប្រកួតជាបន្តពីសឿនហេងបើចូលថ្នាក់អត់នៅទេបាទ8បាទ8បាទធ្វើការដូលីងបាទ8នៅក្នុងសេតទី2នេះបាទឥឡូវសេវាបាទយីពីសឿនហេងស៊ីស៊ី9បាទ9បាទ9បាទទល់នឹង6បាទលើសេវាវិសឿនហេងសឿនហេងចូលថ្នាក់សុយខនដោយសុយខនខ្លីបាទខ្លីបាទពីសុយខនបាទលើមកហើយបាទផ្ទះហ្វីលេ មកឃើញដៃវា ឥឡូវសេវាពីសឿនហេងចូលថ្នាក់ខននេះជាប់បានណែនជាប់បានណែនអូយបាទអត់ចេញបានទេឥឡូវបន្ទុក10 10បាត់ហើយបាទ10បាទ10ទល់នឹង5បាទ10ទល់នឹង5បាទឥឡូវបាទសេតទី2អូយស៊ីបាត់ហើយបាទស៊ីបាត់ហើយ បើអត់ប៉ាត់វីលេស៊ីបាត់ហើយបើលេសេវាវាយចេញពីសុយខនអូចំកដាមុខបាទបាល់បាទបុកគ្នាបាទឥឡូវបន្ទុកប្រមាណអីចេះបាទ7បាទទល់នឹង10បាទលេសេវាវាយចេញពីសុយខនចូលថ្នាក់អូស្អាតហ่ะសឿនហេងបាទក្នុងលីងហ่ะ បាទក្នុងលីងបាទបាទ7ទល់នឹង10ស៊ីអឺអឱកាសដោយសឿនហេងបាទបីរនាងបាទពិន្ទុ11សេវាសេវាម្លឹងម្លឹងលោកអើយបាទសេវាបាទឃើញថាសុយខងលែងមានសំណាងបានចាប់ដៃមួយទៀតហើយ ឥឡូវសេវាឥឡូវសេវាវៃពីសឿនហេងបាទចេញក្រៅបាទចេញក្រៅបាទ11បាទទល់នឹង7ឥឡូវសេវាបាទចូលថ្នាក់នឹងឆែដាឲ្យសឿនហេងជាប់បាំងដាឲ្យផ្ទះបែរនាងបាទផ្ទះបែរនាងបាទបច្ចេកទេស បាទឥឡូវសេវាវាយចេញពីបាទសឿនហេងបាទពិន្ទុបាទស៊ីអាយ៉ាអឺអត់ទេបាទបាទឱកាសពិន្ទុ12បាទការពិន្ទុ12ស្រួលស្រួលបាទស្ដាយបាទស្ដាយណាឱកាស12បាទឥឡូវ បាទ1ទល់នឹង7បាទ7ទល់នឹង11បាទជក់ចិត្តណាបាទគូនេះបាទចូលថ្នាក់នឹងចែដោយសឿនហេងដល់កហើយបាទសឿនហេងបាទទស្សនាជាបន្តចូលថ្នាក់ជួយលែងតនហើយបាទជួយលែងតនហើយ10បាទ12 12ទល់នឹង7បាទឱកាស13បាទស្ដាយបាទស្ដាយទៅឲ្យពីសឿនហេងមកចូលថ្នាក់ហុងលីប្រូដើរឲ្យចេញក្រៅបាទ13 13បាទ13 13បាទទល់នឹងបាទទល់នឹង7បាទសេតទី2នេះឃើញថាប្រហែលជាបន្ទុកដាច់យកតែម្ដងបាទដាច់យកតែម្ដង បាទឥឡូវសេវាបាយពីសឿនហេង13ចូលថ្នាក់ដាឲ្យសុយកននៅអុកបាទអុកប្រឡោះផ្លូវបាទអុកប្រឡោះផ្លូវតែម្ដងបាទឥឡូវសេវាបាយចេញពីបាទចូលថ្នាក់ដាឲ្យសឿនហេងខ្លីបាទខ្លីណាបាទខ្លីខ្លីយកតែមែនតែនបាទឥឡូវសេវាទៅហើយបាទ ហើយបើចូលបាទអាចណាបាទអាចបើលើសេវាពីហុងលីប្រូបាទដោយបាទ14បាទហើយបងប្អូន14បាទជាស្រ័យមកអត់បានថតមកគ្រាប់ឥឡូវឱកាសផ្ដាច់ពីសឿនហេងបើចូលថ្នាក់ខនដាឲ្យណែបាទ បាទបាទស្ដាយបាទស្ដាយណាបាទស្ដាយបាទលើសេវាបាយយពីសុយខនចេញក្រៅបាទលើឱកាសផ្ដាច់ចេញពីចេញក្រៅបន្តិចក៏បន្តិចបាទបាទលើចូលថ្នាក់ដោយសឿនហេង។ បាទបច្ចេកទេសបាទផ្ទះយកចុងចុងដៃបាទចុងចុងដៃបាទលេសេវាពីសឿនហេងបាទជន់ខ្សែហើយបាទជន់ហើយបាទលើសេវាចូលកញ្ញាំនេះជារនាងទៅបាទទៀតបាទជារនាងទៅបាទទៀតបាទលើឱកាសផ្ដាច់ សេបាទហើយបាទជ័យជំនះបាទនៅក្នុងសេតទី2នេះបានទៅលើសឿនហេងបាទដោយពិន្ទុ15-7អរគុណបងប្អូនសម្រាប់ការតាមដានទស្សនាអរគុណបងប្អូនបាទកុំភ្លេចជួយ like និង share នឹងមួយផងបាទអរគុណ។